សូមគោរពជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមជូនព័ត៌មានថ្មីមួយពាក់ព័ន្ធជាមួយនឹងប៉ូលីសបានរកឃើញកន្លែងផលិតតៅហ៊ូក្លែងក្លាយស្អីទៀតហើយគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយចោះត្រួតពិនិត្យសិប្បកម្មតៅហ៊ូពពុះសណ្ដែកនិងទឹកសណ្ដែកមួយកន្លែងរកឃើញមានសារធាតុគីមីមុននឹងឈានទៅដល់នៃការរាយការណ៍ប្រាប់ព័ត៌មានជូនអំពុកម៉ែបងប្អូនស្ដាប់សូមមេត្តា Subscribe និង Like ដើម្បីទទួលបាននៅចំណេះដឹងនិងព័ត៌មានថ្មីថ្មីអំពី Channel យើងខ្ញុំមកយើងកំណើយូរយើងឈានមកមើលព័ត៌មានរបស់យើងវិញភ្នំពេញនៅរសៀលថ្ងៃប្រហ័សទី7ខែមិថុនាឆ្នាំ2018នេះមន្ត្រីកាន់គង់ត្រូលផែស្ងួតចុងទីភ្នំពេញនិងគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយចោះត្រួតពិនិត្យសិប្បកម្មតៅហ៊ូពពុះសណ្ដែកនិងទឹកសណ្ដែកមួយកន្លែងដែលមានទីតាំងស្ថិតនៅផ្ទះលេខ32ផ្លូវលេខ528សង្កាត់បឹងកក់1ខណ្ឌទួលគោករាជធានីភ្នំពេញក្នុងនោះសមត្ថកិច្ចបានធ្វើការតេស្តបឋមលើតៅហ៊ូពពុះសណ្ដែកទឹកសណ្ដែករកឃើញមានសារធាតុគីមីហាមឃាត់ផងដែរបាទបាទតាមសម្ដីរបស់លោកនាយឧត្តមសេនីយ៍ត្រីទូចយុទ្ធាអនុប្រធានលេខាធិការរដ្ឋាភិបាលប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយបានឲ្យដឹងថាសមត្ថកិច្ចនឹងប្រមូលតៅហ៊ូពពុះសណ្ដែកទឹកសណ្ដែកទឹកបាទទាំងអស់នោះដើម្បីមើលគុណភាពនិងពិនិត្យវត្ថុដើមផលិតត្រូវតាមស្តង់ដារដែរឬទេប្រសិនបើពិនិត្យឃើញទៅថាបាទសំទោសបើពិនិត្យទៅឃើញថាគ្មានគុណភាពផលិតឡើងដោយជាតិគីមីម្ចាស់សិប្បកម្មមួយកន្លែងនេះនឹងត្រូវខាត់ខ្លួនដើម្បីយកទៅសាកសួរនិងអនុវត្តតាមច្បាប់បាទស្បូនណាសារធាតុខ្លាញ់ខ្លាយនឹងការផលិតសម្បូរទៅដោយជាតិគីមីនៅប្រទេសកម្ពុជារបស់យើងស្គីសម្បូរបាទដូច្នេះព័ត៌មានរបស់ខ្ញុំមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីសូម Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងគោរពលា